គណៈកម្មាធិការទីមត្រីប្រពន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិស្ថាប័ន FIFA បានបញ្ជាក់ថាក្លឹបបាល់ទាត់នៅទូទាំងពិភពលោកបានចំណាយដំឡៃកំណត់ត្រា888លានដុល្លារចំពោះថ្លៃសេវាកម្មផ្នែកងារដល់ដូនកីឡាករក្នុងឆ្នាំ2023។បណ្ដាក្លឹបបាល់ទាត់បានចំណាយដំឡៃកំណត់ត្រា888.1លានដុល្លារអាមេរិកលើថ្លៃសេវាកម្មផ្នែកងារកីឡាករក្នុងឆ្នាំ2023ដែលចំនួននេះមានការកើនឡើង42.5% បាល់ទាត់នឹងឆ្នាំមុននេះបតាមស្ថាប័នគ្រប់គ្រងបាល់ទាត់ពិភពលោក FIFA បានឲ្យដឹងនៅក្នុងរបាយការណ៍ប្រចាំឆ្នាំហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន Cine នៅថ្ងៃទី15ខែធ្នូឆ្នាំ2023កំណត់ត្រាមុនដែលបានកាត់ឡើងនៅក្នុងឆ្នាំ2019នៅពេលដែលការចំណាយនៅទូទាំងពិភពលោកមានការប្រើលើកម្ពៃជើងសាឲ្យទៅភ្នាក់ងារកីឡាករ ដែលប្រព័ន្ធក្នុងការផ្ទៃក្លាកោអន្តរជាតិ654.7លានដុល្លារខណៈនៅក្នុងឆ្នាំ2022តម្លៃកម្រៃជើងសាឲ្យទៅកាន់ភ្នាក់ងារក្លាកោមានចំនួន623.2លានដុល្លារបើតាម FIFA បានបន្ថែមថាបੰដាក្លឹបនៅអង់គ្លេសគឺជាអ្នកចំណាយច្រើនជាងគេបំផុតនៅក្នុងឆ្នាំនេះជាមួយនឹងតម្លៃកម្រៃជើងសាមានប្រមាណជាង280លានដុល្លារស្របពេលដែលមាន86.6%នៃការចំណាយនៅទូទាំងពិភពលោកមកពីបੰដាក្លឹប ទ្វីបនៅអឺរ៉ុបនៅក្នុងនោះ FIFA ក៏បានឲ្យដឹងនៅក្នុងរបាយការណ៍របស់ខ្លួនបញ្ចាំទៀតថាចំនួននៃការផ្ទេរលក្ខណៈអន្តរជាតិជាមួយនឹងភ្នាក់ងារដែលទូដំណាងឲ្យកីឡាករមានការកើនឡើងដល់កម្រិតខ្ពស់ក្នុងឆ្នាំ2023ជាមួយនឹងសរុបមានដល់3.353នៃការផ្ទេរគណៈស្វាកម្មភ្នាក់ងារដោះដូរកីឡាផ្នែកស្រ្តីក្នុងក្លឹបកម្រិតអាជីពមានការកើនឡើង1.4លានដុល្លារ